ាត់សុំទឹកមកបោយវាគ្មានផ្ទាល់ដងរំអត់បងរំពីអ្នកអូនទៅចាំមកជួយរំស្រូវថ្មីពីកំប៉ុងសូមជួយបែកខនារីជាបន្តផ្នែកខាងរំបត់កឡុងខុងរំបត់ពាក់អាវកឡុងខុងតោះប្រកាច់ដូចតទៅកប់វវដាច់ជ្រុះព្រាតរំបានល្អណាស់រង្វាន់ដែលត្រូវទទួលបានម៉ូតូចេញថ្មីម៉ាក់ត្រីមសង2023មួយគ្រឿងប៉ុន្មានតែពោះវៀនទេទុកប្រកាត់ភ្លើងដាំបាយទៅមកកំភ្លុះសូមចូលបាយខាតនេះជាបន្តបោកស្រាយដូចតទៅអើយអត់អីទេមាញ់ផ្លៃអីហ៎បាត់កលែងកលែងទៅដល់ជំទាវហើយបាច់ផ្លែងនំបាច់ទឹកដូចអញបំពាក់ម៉ាស់មកកើតទេផ្ដាស់ស្រាយជាប់ហើយរង្វាន់ដែលត្រូវទទួលបានប្រហុកត្រីប្រៃ2កន្ទុយសូមបែកខនារីជាបន្ត
្រឹមត្រូវអ្វីបកស្រាយបត់កលុងខុងចាប់ខ្ញុំជួយរមខ្ញុំផងចំទៀលដូចតទៅអើយអងចាំជឿរមផងអញលែងចង់រមអារមចង់ធ្លាក់ដៅកកូតមកខាងខ្នល់ជាតិអ្ហបាត់ញាក់កលុងខុងញោមបានរង្វាន់អីបងរង្វាន់ដែលត្រូវទទួលបានអំបុកស្រូវថ្មីពីកំប៉ុងអូយបងទៅអូលុយមិនបានប៉ុណ្ណឹងឯងទៅមកកភ្លុះអូយខំរួមចំនួនជាប់ចំណាត់ថ្នាក់ឲ្យទៅប្រចាំនៅផលិតកម្មចេញថ្មីផលិតកម្មថ្នោតផ្ទះបាញ់ឥឡូវសូមជួបជាមួយនឹងបេក្ខជនវិញម្ដងសូមអញ្ជើញបេក្ខជនទី1លោកណយវណ្ណេតបាទជួបជាមួយនឹងវត្តមានលោកណយវណ្ណេតសូមអញ្ជើញបកស្រាយដូចតទៅដួលមិញភ្លេចបាត់បាត់ហើយនិយាយណាសើចលឺម៉េះហ្នឹងឯងរុះចំណុកណាំអីយាយតោះចាប់ដើមបកស្រាយដូចតទៅអើយគុំអង្គុយញិចចៃអាឡុកអាឡៃកូនខ្លែងចិត្តណើយសែនចំបែងស្រមៃកាលនៅកូនងាមកស្រឡាញ់អូនម្ដាយអូនចាប់ហើយចាប់ហើយបាទឃើញថាបកស្រាយបានពីរោះទុកកលាស់ច្រៀងស្អែកកាយវិការសូនបន្ទុកសំលៀកបំពាក់សូនបន្ទុករង្វាន់ដែលត្រូវទទួលបានលីអូដាច់គូតមួយគ្រឿងយកមកធ្វើបអអឥឡូវសូមជួបជាមួយនឹងបេក្ខជនទី2លោកឆៃវរៈយុទ្ធអញអើយអាធ្លាក់បាក់ចំោះហ៎បាទសូមជួយបកស្រាយដូចតទៅ